Nhông vậy nếu nhông mẹ đi tha tớ rồi còn ấy nè no nhưng mà tớ hiểu nhưng mà tớ mẹ còn là tha vậy nhưng vậy nó cứ vi cứ chi phép chết đang môi từ lơ social media hoàng ngày tam từ nhưng mơ khơi hay từ nhưng vì social media cứ nhưng xong vậy media là nhưng hoàng ngày phở nhưng phở từ Instagram hay Facebook về Amine tiệt đấy hay Tumblr cho nhìn hàng thay bình nè khác có họp an kia tâm đầu họp an kia lơ social media ស្រឡាញ់គ្នាខ្លាំងម៉េះរបៀបដូចថាប្រហោះថាស្រឡាញ់គ្នាទៅវិញទៅមកអញ្ចឹងណានៅលើ social media page ម៉េះហើយដល់ពេលឆ្លោះតាំងចេញ mode របៀប status ថាពោះកបើអីនឹងចេញមកអស់ហើយ mode ណាហើយខ្លាំងណាស់ខ្លាំងចុះនិយាយថាទៅបីខាងណាខុសខាងណាត្រូវក៏ដោយតែតាមតែខ្ញុំមើលបើសិនជាខាងណាខុសអញ្ចឹងណាគឺខ្មើតហ្មងខ្មើតហើយដល់ពេលគេដូចថាគេខមមិនសួរអីចឹងអីចឹងណាជន់រងគ្រោះស្លាប់ជន់រងគ្រោះស្លាប់និយាយលេងជាច្បាស់មកតែខ្ញុំមិនទៅដូចថាត្រូវនិយាយអីជាងនឹងទេគ្រាន់តែថាអាពេលរឿងចឹងចឹងកើតឡើងខ្ញុំផ្ទាល់ខ្ញុំកាន់ទូរស័ព្ទមួយហើយជាមួយនឹងទឹកសុតបំចឹងទេនំមកចាប់អីចឹងរបៀបអូអេផ isode នេះល្អមើលមែនតែបីសាច់ណាតែបើនិយាយទៅចង់និយាយថាស្រឡាញ់គ្នាក៏ស្រឡាញ់ទៅប៉ុន្តែឲ្យវាមួយមួយធម្មតាទៅវាមិនអីទេសំខាន់ឲ្យតែថាមិត្តភាពពិតប្រាកដនៅក្នុងជីវិតរស់នៅរាល់ថ្ងៃហ្នឹងគឺវាល្អមែនជាមួយគ្នាកុំឲ្យថាគេឃើញនៅក្នុងអាអ៊ីនធឺណិតផ្សេងអាកាន់ក្រៅផ្សេងហើយពេលយើងបើឲ្យមួយមួយគួរតែកុំផុសអារៀបអញ្ចឹងអញ្ចឹងទៅលើ profile ច្រើនពេកពីព្រោះអីមិនដឹងថាអ្នកស្គាល់គ្នានៅក្នុង Facebook ហងថ្ងៃពីណាដែលយើងនិយាយច្រើននិយាយតិចនិយាយជាមួយហ្នឹងមិនដឹងថាគេមើលមកយើងរបៀបម៉េចទេអូខេអ្នកខ្លះគេមើលមកគេ scroll ចោលព្រោះអីគេ they don't give a fuck អ្នកខ្លះគេមើលទៅអូខេគេ like អ្នកខ្លះគេមើលទៀតក៏គេសួរយើងនៅក្នុង inbox អ្នកខ្លះមើលទៀត comment សួរមកហើយអ្នកខ្លះមើលហើយយកទៅឲ្យមិត្តភក្តិមើល screenshot ឲ្យមិត្តភក្តិមើលបន្ទាប់មកគេបង្កើតជា group chat គេសើចក៏មានដែរពួកអីគេមិនសូវចូលចិត្តមែនហងដូចចឹងទៅគេសើចហ្មងហើយសួរថាសប្បាយណាស់ទៅអីដែលរបៀបដំបូងនៅជុំគ្នាអាសានៅជិតចិត្តគ្នាចឹងណាដល់ពេលហឺងមានចឹងហើយអាសើដើរមួយគ្នានិយាយថាគេមិនតែបើសិនជាប៉ះចំមនុស្សល្អគេមិនទៅនិយាយច្រើនគេគាត់ថាអូខេខ្ញុំលវលរៀងខ្លួនខ្ញុំសើដើរជាមួយបើសិនប៉ះចំអ្នកអក្រក់ច្រឹកវាកើតទេបងបាច់ហាប់អានមីនឹងនេះមីនឹងពូណេះមីនឹងពឹសបងឯងចង់ដឹងហាប់អានវាដឹងនឹងដល់ពេលនិយាយចឹងតែបើខាងនោះគេមានធ្វើតែគេលឺថាយើងនិយាយចឹងដាក់គេដល់ពេលគេទៅសួរចង់និយាយចង់និយាយថាសួរគាត់ដឹងថាមាននិយាយចឹងអត់គឺជន់រងគ្រោះរងថ្មបាក់កិនសកាត់ពីលើរងគ្រោះធ្ងន់ហ្មងម៉ូតតែខ្ញុំនិយាយថាបើសិនជាអញ្ចឹងហ្នឹងមិនអីមិនមិនរបៀបទេទៅហ្មងទៅឥឡូវខ្ញុំលើហែងនិយាយប្រាប់ថាខ្ញុំចេះទៅតាមម្នាក់នេះអស់ហើយបាននិយាយអស់អូអញ្ចឹងតែឥឡូវខ្ញុំចង់មានរឿងនិយាយមួយហែងមិនញ៉ៃគ្នាមកមានស្អីគាត់និយាយហ្នឹងអញ្ចឹងកុំហៅ best friend លឿនពេកគាត់ហៅថាធម្មថាមិត្តភក្តិមានតំណែងតំណងល្អបាន